សួស្តីអ្នកទាំងអស់គ្នាវិលជួបគ្នាម្ដងទៀតហើយជាមួយ Channel DSA ខ្មែរមួយរយៈនេះខ្ញុំអត់បានធ្វើវីដេអូបង្ហាញវាជាមួយកម្មវិធីជាច្រើនដោយសារមិនរវល់ហើយឥឡូវនេះខ្ញុំធ្វើវីដេអូបង្ហាញមួយជាមួយកម្មវិធីខ្មែរយើងដែលអាចឲ្យអ្នកទាំងអស់គ្នារកលុយបានតែគ្រាន់តែការណែនាំមិត្តហើយកម្មវិធីនេះពេលយើងចុះឈ្មោះដំបូងឡើយវាឲ្យលុយរបស់យើងបាន1500ហើយអ្នកទាំងអស់គ្នាអាចចុះឈ្មោះជាមួយកម្មវិធីនឹងបានដោយជាមួយ link ខាងក្រោម description អ្នកទាំងអស់គ្នាចុច link ហ្នឹងទៅចូលមកកម្មវិធីមកតម្រង់បែបនេះយើងចូលមកតម្រង់កម្មវិធីបែបហ្នឹងណាបន្តមកទៀតអ្នកទាំងអស់គ្នាចូលមកកន្លែងរបស់ខ្ញុំនេះការចុះឈ្មោះរបស់វាគឺចុចមករបស់ខ្ញុំមកចុចមកកន្លែងហ្នឹងមកវានាំអ្នកទាំងអស់គ្នាទៅបន្តមកវានាំអ្នកទាំងអស់គ្នាមកតម្រង់បែបនេះអ្នកទាំងកន្លែងទី1អ្នកទាំងអស់គ្នាដាក់លេខកូដដាក់កន្លែងទី1អ្នកទាំងអស់គ្នាលេខទូរស័ព្ទអ្នកទាំងអស់គ្នាទៅបន្ទាប់មកយើងចុចទទួលផ្ទៀងផ្ទាត់មកវានឹងផ្ញើសារលេខកូដមួយទៅចូលទូរស័ព្ទរបស់អ្នកទាំងអស់គ្នាបន្ទាប់មកអ្នកទាំងអស់គ្នាយកលេខកូដហ្នឹងមកដាក់ចូលកន្លែងនេះមកដាក់ចូលកន្លែងហ្នឹងមកណាបន្ទាប់មកទៀតអ្នកទាំងអស់គ្នាដាក់លេខសម្ងាត់ចូលមកកន្លែងកន្លងទី3ហ្នឹងមកដាក់លេខសម្ងាត់ចូលមកដាក់លេខសម្ងាត់6ខ្ទង់ទៅ6ខ្ទង់ឬ8ខ្ទង់ដោយអ្នកទាំងអស់គ្នាចាំកុំភ្លេចណាតែភ្លេចយើងអាច log in ចូលក្នុង account នឹងបានទេបន្តមកទៀតយើងចុចវាការចុះឈ្មោះទៅយើងអាចចុះឈ្មោះបានជាមួយវាហើយវានឹងចេញតម្រង់បែបនេះមកអ្នកទាំងអស់គ្នាហើយវាចេញតម្រង់បែបនេះមកហើយវានឹងចេញតម្រង់បែបនេះបង្ហាញអ្នកទាំងអស់គ្នាបន្តមកទៀតកន្លែងនេះវាអត់មានឈ្មោះអ្នកទាំងអស់គ្នាត្រូវអត់វាមានឈ្មោះហើយណាអញ្ចឹងយើងបន្តមកកន្លែងនេះវាមានឈ្មោះអ្នកទាំងអស់គ្នាទេអ្នកទាំងអស់គ្នា select ហ្នឹងទៅវានឹងឲ្យអ្នកទាំងអស់គ្នាកែឈ្មោះរបស់អ្នកទាំងអស់គ្នានេះពេលអ្នកទាំងអស់គ្នាចុចមកវាចេញមកតម្រង់បែបនេះកន្លែងទី1អ្នកទាំងអស់គ្នាដាក់ឈ្មោះអ្នកទាំងអស់គ្នាចូលទៅដោយសារខ្ញុំឈ្មោះ DSA ខ្មែរដាក់ចឹងមកបន្តមកទៀតវាវាយ email អ្នកទាំងអស់គ្នាវាយ email មកហើយជួយវារក្សាទុកវានឹងបញ្ជាក់ថាយើងបានជោគជ័យហើយបន្តមកទៀតយើងចុចថយក្រោយវិញបន្ទាប់ពីយើងដាក់ឈ្មោះដាក់ email យើងចប់អស់ហើយនេះយើងចេញមកតម្រង់បែបនេះហើយដើម្បីរករូបនេះមានរូបរបស់យើងឯងត្រូវអត់អញ្ចឹងដើម្បីដូររូបបានយើងចូលពាក្យកន្លែងកំណត់កម្ដៅនេះកន្លែងនេះមកកំណត់គោលដៅនេះប្រវត្តិរូបមានថាយើងអាចដូររូបកន្លែងហ្នឹងបានណាអ្នកទាំងអស់ចុចលើហ្នឹងមកអាចដូររូបបានហើយបន្តមកទៀតការរកលុយមួយវាគឺស្រួលទេអ្នកនរគ្នាអ្នកទាំងអស់គ្នាចូលមកកន្លែងនេះការផ្សព្វផ្សាយដំណាក់អ្នកទាំងអស់គ្នាចូលមកកន្លែងនេះមកការផ្សព្វផ្សាយដំណរនេះមកកន្លែងនេះមកនេះយើងចូលមកនេះអ្នកទាំងអស់គ្នាអាច copy link នេះsend ទៅក្នុង Facebook send ទៅក្នុង Telegram send ទៅអីទៅណាឲ្យដើម្បីឲ្យគេបានចូល link របស់យើងទៅយើងអាចបានទទួលកាក់ពីវាបាទហ្នឹងហើយអ្នកទាំងអស់គ្នាកម្មវិធីនេះពេលចូលមកដំបូងវាឲ្យបន្ទុកយើងចំនួន3បន្ទុកមានថា1500លុយខ្មែរយើងណាមានថាមួយបន្ទុកស្មើមួយមានថាមួយបន្ទុកស្មើ500អញ្ចឹងឲ្យបន្ទុកវាស្មើ1500លុយខ្មែរយើងនៅពេលដែលយើងអាចចង់ដកលុយយើងអាចផ្ញើសារទៅវាបានណាផ្ញើសារទៅខាងក្រុមហ៊ុនគេទៅដើម្បីដកលុយបានណាហើយកម្មវិធីហ្នឹងក៏អាចដាក់លើ Play Store បានទេអ្នកនរគ្នាអាចដាក់លើអេក្រង់ទូរស័ព្ទយើងបានដែរយើងចូលមកកន្លែង Play Store មកបន្ទាប់មកយើងចុចពី Biggos Khmer នេះមួយលើនេះ Biggos Khmer មកនេះមួយលើគេហ្នឹងហើយអ្នកនរគ្នាចុចពី Install ទៅតែដោយសារខ្ញុំ install ហើយអញ្ចឹងវាឲ្យខ្ញុំ open វាមកនេះអ្នកទាំងអស់គ្នាវាចេញតម្រង់ដូចគ្នាទេយើងចុចពាក្យរបស់ខ្ញុំមកដើម្បីចុះឈ្មោះដើម្បី log in account របស់យើងចូលណាបន្តមកទៀតយើងវាយលេខទូរស័ព្ទរបស់យើងចូលហើយវាយលេខកូដសម្ងាត់របស់យើងចូលទៅហ
ហើយទីវាចុះចូលទៅនេះយើងចុះឈ្មោះជាមួយយើងចូលក្នុង account របស់យើងបានហើយនេះអ្នកទាំងអស់គ្នាគឺមានតែប៉ុណ្្នឹងទេបើសិនអ្នកទាំងអស់គ្នាមានចម្ងល់អីអាចតាក់ទងមកខ្ញុំបានអាចសួរខ្ញុំបានណា comment ខាងក្រោមទៅអាចសួរខ្ញុំបានសូមអ្នកទាំងអស់គ្នាជួយចុច subscribe និងសញ្ញារូបកណ្ដឹងម្នាក់មួយមកសូមអរគុណចំពោះការតាមដានវីដេអូតាំងពីដើមរហូតដល់ចប់សួស្តីអ្នកទាំងអស់គ្នាវិលជួបគ្នាម្ដងទៀតហើយជាមួយ channel DSA ខ្មែរមួយរយៈនេះខ្ញុំអត់បានធ្វើវីដេអូបង្ហាញវាជាមួយកម្មវិធីជាច្រើនដោយសារមិនរវល់ហើយឥឡូវនេះខ្ញុំធ្វើវីដេអូបង្ហាញមួយជាមួយកម្មវិធីខ្មែរយើងដែលអាចឲ្យអ្នកទាំងអស់គ្នារកលុយបានតែគ្រាន់តែការណែនាំមិត្តហើយកម្មវិធីនេះពេលយើងចុះឈ្មោះដំបូងឡើយវាឲ្យលុយរបស់យើងបាន 1500 ហើយអ្នកទាំងអស់គ្នាអាចចុះឈ្មោះជាមួយកម្មវិធីនឹងបានដោយជាមួយ link ខាងក្រោម description អ្នកទាំងអស់គ្នាចុច link ហ្នឹងទៅចូលមកកម្មវិធីមកតម្រង់បែបនេះយើងចូលមកតម្រង់កម្មវិធីបែបហ្នឹងណាបន្តមកទៀតអ្នកទាំងអស់គ្នាចូលមកកន្លែងរបស់ខ្ញុំនេះការចុះឈ្មោះរបស់វាគឺចុចមករបស់ខ្ញុំមកចុចមកកន្លែងហ្នឹងមកវានាំអ្នកទាំងអស់គ្នាទៅបន្ទាប់មកវានាំអ្នកទាំងអស់គ្នាមកតម្រង់បែបនេះអ្នកទាំងកន្លែងទី1អ្នកទាំងអស់គ្នាដាក់លេខកូដដាក់កន្លែងទី1អ្នកទាំងអស់គ្នាលេខទូរស័ព្ទអ្នកទាំងអស់គ្នាទៅបន្ទាប់មកយើងចុចទទួលផ្ទៀងផ្ទាត់មកវានឹងផ្ញើសារលេខកូដមួយទៅចូលទូរស័ព្ទរបស់អ្នកទាំងអស់គ្នាបន្ទាប់មកអ្នកទាំងអស់គ្នាយកលេខកូដហ្នឹងមកដាក់ចូលកន្លែងនេះមកដាក់ចូលកន្លែងហ្នឹងមកណាបន្ទាប់មកទៀតអ្នកទាំងអស់គ្នាដាក់លេខសម្ងាត់ចូលមកកន្លែងកន្លងទី3ហ្នឹងមកដាក់លេខសម្ងាត់ចូលមកដាក់លេខសម្ងាត់6ខ្ទង់ទៅ6ខ្ទង់ឬ8ខ្ទង់ដោយអ្នកទាំងអស់គ្នាចាំកុំភ្លេចតែភ្លេចយើងអាច log in ចូលក្នុង account នឹងបានទេបន្តមកទៀតយើងចុចវាការចុះឈ្មោះទៅយើងអាចចុះឈ្មោះបានជាមួយវាហើយវានឹងចេញតម្រង់បែបនេះមកអ្នកទាំងអស់គ្នាហើយវាចេញតម្រង់បែបនេះមកហើយវានឹងចេញតម្រង់បែបនេះបង្ហាញអ្នកទាំងអស់គ្នាបន្តមកទៀតកន្លែងនេះវាអត់មានឈ្មោះអ្នកទាំងអស់គ្នាទេត្រូវអត់វាមានឈ្មោះហើយណាអញ្ចឹងយើងបន្ទាប់មកកន្លែងនេះវាមានឈ្មោះអ្នកទាំងអស់គ្នាទេអ្នកទាំងអស់គ្នា select ហ្នឹងទៅវានឹងឲ្យអ្នកទាំងអស់គ្នាកែឈ្មោះរបស់អ្នកទាំងអស់គ្នានេះពេលអ្នកទាំងអស់គ្នាចុចមកវាចេញមកតម្រង់បែបនេះកន្លែងទី1អ្នកទាំងអស់គ្នាដាក់ឈ្មោះអ្នកទាំងអស់គ្នាចូលទៅដោយសារខ្ញុំឈ្មោះ DSA ខ្មែរដាក់ចឹងមកបន្តមកទៀតវាវាយ email អ្នកទាំងអស់គ្នាវាយ email មកហើយជួយវារក្សាទុកវានឹងបញ្ជាក់ថាយើងបានជោគជ័យហើយបន្តមកទៀតយើងចុចថយក្រោយវិញបន្ទាប់ពីយើងដាក់ឈ្មោះដាក់ email យើងចប់អស់ហើយនេះយើងចេញមកតម្រង់បែបនេះហើយដើម្បីរករូបនេះមានរូបរបស់យើងទេត្រូវអត់អញ្ចឹងដើម្បីដូររូបបានយើងចូលពាក្យកន្លែងកំណត់កម្ដៅនេះកន្លែងនេះមកកំណត់គោលដៅនេះប្រវត្តិរូបមានថាយើងអាចដូររូបកន្លែងហ្នឹងបានណាអ្នកទាំងអស់ចុចលើហ្នឹងមកអាចដូររូបបានហើយបន្តមកទៀតការរកលុយមួយវាគឺស្រួលទេអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាចូលមកកន្លែងនេះការផ្សព្វផ្សាយដំណាក់អ្នកទាំងអស់គ្នាចូលមកកន្លែងនេះមកការផ្សព្វផ្សាយដំណរនេះមកកន្លែងនេះមកនេះយើងចូលមកនេះអ្នកទាំងអស់គ្នាអាច copy link នេះsend ទៅក្នុង Facebook send ទៅក្នុង Telegram send ទៅអីទៅណាឲ្យដើម្បីឲ្យគេបានចូល link របស់យើងទៅយើងអាចបានទទួលកាក់ពីវាបាទហ្នឹងហើយអ្នកទាំងអស់គ្នាកម្មវិធីនេះពេលចូលមកដំបូងវាឲ្យបន្ទុកយើងចំនួន3បន្ទុកមានថា 1500 លុយខ្មែរយើងណាមានថាមួយបន្ទុកស្មើមួយមានថាមួយបន្ទុកស្មើ500អញ្ចឹងឲ្យបន្ទុកវាស្មើ 1500 លុយខ្មែរយើងនៅពេលដែលយើងអាចចង់ដកលុយយើងអាចផ្ញើសារទៅវាបានណាផ្ញើសារទៅខាងក្រុមហ៊ុនគេទៅដើម្បីដកលុយបានណាហើយកម្មវិធីហ្នឹងក៏អាចដាក់លើ Play Store បានទេអ្នកនរគ្នាអាចដាក់លើអេក្រង់ទូរស័ព្ទយើងបានដែរយើងចូលមកកន្លែង Play Store មកបន្ទាប់មកយើងចុចពី Biggos Khmer នេះមួយលើនេះ Biggos Khmer មកនេះមួយលើគេហ្នឹងហើយអ្នកនរគ្នាចុចពី Install ទៅតែដោយសារខ្ញុំ install ហើយ
chẳng bị những open đi máu ní giờ tụi nó vì chính nhập được kia thế giờ chuyện bịa bọc nhau mắt làm bấy cho chúng mình làm bây giờ lọc in account bởi dân cho đó bắt đầu mà tiết riêng quay lên tụ sạp bởi dân trốn hai quay lại có dùng ngặt bởi dân cho tới hai đi bị cho tới này dương cho chui mà dương cho nó còn bởi dân qua đấy đi giờ tụi nó cứ mình tập năng thế bà sân là chọn khi mà dùng ngọn lấy ai chạy tơ một nhóm bán ai xui nhóm bán á còn mình khom tới ai xui nhóm bán xôm được ngon thấy chui cho subscribe nha xin nhớ được còn đang mình nhẹ môi mà xôm một con chụp cả tầm video tầm video đó chọn